មេរៀនមុនយើងបានរៀនអនុគមផលបូកណាអនុគមផលបូក derivative គណនាយ៉ាងដូចម្តេចអនុគមផលគុណ row derivative យ៉ាងដូចម្តេចអនុគមផលចែក row derivative យ៉ាងដូចម្តេចចុះឥឡូវនេះយើងរឿងអីទៅរៀនអនុគមបណ្ដាក់នេះអនុគមបណ្ដាក់មានន័យថាយ៉ាងដូចម្តេចនៃពាក្យបណ្ដាក់នេះឥឡូវនេះយើងមើលយើងមានអនុគមស្អីទៅអនុគមនេះជារូបមន្តនេះជារូបមន្តនៃអនុគមបណ្ដាក់ dy dx ស្អីគេតើនេះស្អីគេតើស្អីគេតើនិមិត្តសញ្ញាស្អីគេយើងបកកើតអឺខ្ញុំឲ្យចេះមកយល់ចេះឥឡូវគេមាន y ស្មើនឹង y ស្មើនឹង x មានអសរ x អសរ y x នេះជាអថេ y ជាអនុគម derivative គេសេចារបៀបសេច្រើនណា derivative គេសេ derivative y ធម្មតាអនុគម derivative អនុគមធៀបនឹងអីធៀបនឹងអថេ x ណា dx ណែគេសេកាត់អញ្ចឹងបានន័យថា derivative គេសេច្រើនណាគេសេចឹងក៏បាន y prime ស្មើនឹង d e លើ d x សេចឹងមិនត្រឹមត្រូវ derivative នៃអនុគម y ធៀបនឹងអធិ x ស្មើប្រមាណស្មើនឹងនេះ3 x ការ៉េនេះនេះជាអនុគមតូលនេះជាអនុគមតូលអនុគមតូលអនុគមតាឯងអត់មានផលបូកអត់មានផលគុណអត់មានអីទេតាឯងហ្នឹង y ស្មើនឹង x គី x នេះនៅផ្ទាល់ជាមួយនឹងស្វ័យគុណ3អនុគមតូលណាគេប្រើពាក្យតូល derivative នេះអនុគមនេះអនុគមនឹងធៀបនឹង x derivative នៃអនុគមនេះធៀបនឹង x សេចឹងមិនត្រឹមត្រូវហៅថា derivative នៃអនុគមនេះធៀបនឹងអធិ x ស្មើនឹង 3x ការ៉េអញ្ចឹងឥឡូវខ្ញុំឲ្យមួយទៀត y ចឹងការខ្ញុំឲ្យ y ស្មើនឹងអុយ4យើងមើលអក្សរមាន2 y ជាអនុគមអុយជាអថេអុយជាអថេអញ្ចឹងអនុគមនេះហៅអនុគមតូលដែរអនុគមតូលដែរអនុគមតូលអនុគមតូលគឺ derivative វា derivative ធៀបនឹងអីធៀបនឹង d អុយណា derivative នេះធៀបនឹង d អុយ derivative នេះងាយទេអនុគមងាយអនុគមតូលគឺយក4ហ្មង4អុយ4ដក1វាអុយ3អុយ3ហ្នឹងនេះ derivative អនុគមនេះអថេវាអុយ derivative វាចេញមកអុយអញ្ចឹងអនុគម derivative នេះគេប្រើអក្សរ y ធៀបនឹង x y ធៀបនឹងអុយជួនកាលគេយកអុយធ្វើអនុគមក៏បានណាឧទាហរណ៍អុយស្មើនឹងអុយស្មើនឹង x ការ៉េឃើញទេពេលនេះអុយវាមិនមែនទៅជាអថេវាទៅជាអនុគម x ទៅជាអថេអញ្ចឹងគេសេ derivative d អុយលើ dx ឃើញទេ derivative នៃអនុគមអុយធៀបនឹងអថេ x ស្មើនឹងប៉ុន្មាន derivative ស្មើនឹង
2x ឃើញណាអញ្ចឹងខ្ញុំបាននិយាយថាមែនអាអនុគមនេះគឺថា y វាមែនជា y អនុគមហ្នឹង y វាអាចជាអនុគមធៀបនឹង x ឃើញណាy នេះក៏អាចជាអនុគមធៀបនឹង u ដែរជាងកាអ៊ុយនឹងអាចទៅជាអនុគមដែរវាធៀបនឹង x អញ្ចឹងកន្លែងនេះគេហៅថា y prime អានេះគេហៅ y prime ដែរឃើញណាអានេះអ៊ុយ prime ក៏បានដែរអ៊ុយ prime ណាអ៊ុយ prime អ៊ុយ prime ពួកអ៊ុយទៅជាអនុគមហ្នឹងអ៊ុយ prime ស្មើនឹង d អ៊ុយចែក d x អញ្ចឹងតទៅគេប្រើសញ្ញា derivative នេះគេប្រើច្រើនគេប្រើអី d y dx derivative y prime dy លើ dy នេះជា derivative y prime dy លើ x គឺប្រើអី y prime អញ្ចឹងយើងមើលថានេះជារូបមន្តអីនេះជារូបមន្តនៃ derivative រូបមន្តអានគុំមិនដាក់គេប្រើយ៉ាងមើលការប៉ັດវា dy dx ដូចគ្នាតែ y នេះបើយើងកាត់វាចោលទៅដូចគ្នាទេរូបមន្តហ្នឹងកាត់ដោយសារអញ្ចឹងគេអាចថា dy dx ស្មើនឹង dy អញ្ចឹងអញ្ចឹងគេ derivative dy dx វាទៅជា dy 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 dx នេះជារូបមន្តនេះជារូបមន្តដែលយើងត្រូវយកមកប្រើដើម្បីគណនាគណនាពេលណាគេប្រើគេពេលណាគេប្រើរូបមន្តហ្នឹងពេលណាគេប្រើរូបមន្តនេះយើងមើលឥឡូវយើងមើលរូបមន្តនេះ y របស់យើងនេះ y របស់យើងនេះខុសពីអានេះបន្តិចអានេះ x នេះវានៅផ្ទាល់ជាមួយនេះស្វ័យគុណ3ប៉ុន្តែដោយឡែកអនុគមនេះខុសបន្តិចខុសត្រង់ថា x នេះវាមានកន្សោមនេះនេះកន្សោមនេះកន្សោមឃើញណា x ការ៉េនេះវា 2x + 1ការ៉េឃើញណាអានេះហៅអនុគមងាយអនុគមតូលអានេះអនុគមតូលអនុគមតូលនេះជាអនុគមបណ្ដាក់អនុគមបណ្ដាក់នេះជាអនុគមបណ្ដាក់ថ្ងៃនេះយើងបានស្គាល់ពាក្យអនុគមតូលអនុគមតូលតូលអនុគមបណ្ដាក់ដោយសារថាវាស្វ័យគុណ2ស្វ័យគុណមែនតែវាជាកន្សោមមួយវាមិនមែនជា x ទេវាកន្សោមមួយវាជាកន្សោមមួយដើម្បីគណនា derivative នេះវាមានការស្មុគស្មាញមានការស្មុគស្មាញទាមទារត្រូវប្រើរូបមន្តហ្នឹងដើម្បីប្រើរូបមន្តនេះគេទៅតាងនេះជាអុយតាងអុយណាតាងនេះអុយអញ្ចឹងខ្ញុំតាងនេះអុយមែនអុយស្មើពី x ពេលតាងអុយបានហើយខ្ញុំត្រូវប្រើ d អី d អុយអុយនេះជាអនុគម x ជាអធិគេប្រើ d អុយលើ dx ហូត derivative វា d អុយ dx derivative 2x វា2 derivative 1គឺ0ណាផលបូក derivative 2x គឺ2 derivative 1គឺ0អញ្ចឹង derivative d អុយ dx ស្មើប៉ុណ្ណាពេលដែលខ្ញុំតាងអុយស្មើនឹង 2x + 1 y ការ៉េខ្លាយខ្លួនទៅអី y ការ៉េស្មើនឹងអុយការ៉េហ៎ y ការ៉េរបស់ខ្ញុំនឹងវាទៅជាអុយការ៉េហ៎មើលបើយើងនេះមិញ 2x + 1 2នឹងអត់នៅផ្ទាល់ជាមួយអា x ទេវាទៅជាកន្សោមឥឡូវនេះបាត់កន្សោមហ៎យើងធ្វើឲ្យខ្លាយខ្លួនទៅជាអនុគមងាយ2ស្មើនឹងអុយការ៉េនេះងាយហ៎អញ្ចឹងពេលនេះអុយជាអីអុយជាអធេ x ជាអនុគមអញ្ចឹងខ្ញុំប្រើ derivative កាលណាវាអធេទៅ dy លើ dy មិនមែន dx dy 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 នេះវាងាយហ៎អនុគមងាយ derivative ស្មើបាននេះវាធម្មតា2វាតែជាអនុគមតូលហើយវា2 2 u ឃើញទេអ
អញ្ចឹងខ្ញុំបានពីនឹងហើយអញ្ចឹងខ្ញុំប្រើរូបមន្តនឹងបានហើយខ្ញុំប្រើអីអើខ្ញុំបានខ្ញុំប្រើរូបមន្ត DE correct ឃើញទេខ្ញុំប្រើរូបមន្តនេះខ្ញុំប្រើរូបមន្តនេះខ្ញុំប្រើបានហៅថាអីរូបមន្តនេះវាទៅជា DE correct DX ហ្នឹងអានឹង derivative ហើយស្មើនឹង DE correct DU នេះស្មើបាន DE correct DU នេះD y d u គឺមកពីអីមកពី2នេះ2 u នេះ2 u នេះ2 u d u d x ស្មើបាន d u d x ស្មើ2នេះ d x ស្មើ2នេះ2អានេះ2 u អញ្ចឹងវាស្មើនឹងឃើញទេនេះ2គុណនឹង2 u ស្មើបាន4 u 4 uប៉ុន្តែយើងអត់ចង់បានទេបើយើងនេះបើយើង derivative ធៀបនឹង x យកអត់ត្រូវការទុកអុយទេអញ្ចឹងបំបត្តិអុយចោលទៅអុយស្មើនឹង 2x អុយស្មើនឹង 2x អញ្ចឹងលទ្ធផលមកអញ្ចឹង derivative បើយើងធៀប x ធ្វើម៉េចឲ្យចេញអក្សរ x ចេញអក្សរ x អញ្ចឹងអនុគមនេះ derivative ទៅវាស្មើនឹងស្មើប៉ុណ្ណឹងស្មើ4កតា 2x មក1ភាគសិស្សភាគច្រើនច្រឡំបាច់ច្រឡំថាកាលណាមានអនុគមនេះមានអនុគមនេះដែលអនុគមនេះគាត់រ៉ូ derivative គាត់ចេញយ៉ាងម៉ោង derivative ព្រីមគាត់លេយ៉ាងស្មើហ្នឹងគាត់ថាអូអានេះ2ដាក់ពីមុខមកមានអីបាកតាមកអានេះ 2x + 1 តដែរ 2x + 1អានេះស្វ័យគុណ2នៅសល់ស្វ័យគុណ1អញ្ចឹង derivative គាត់ច្រឡំយ៉ាងកណ្ដាលគាត់ធ្វើអញ្ចឹងធ្វើឲ្យយើងច្រឡំធ្វើឲ្យច្រឡំអញ្ចឹងការពិត derivative នេះវាខុសហ่ะ2កតា 2x + 1 នេះវាឡើង4អញ្ចឹងយើងរកតាមរូបមន្តនេះវាអញ្ចេះហ៎រូបមន្តត្រូវបើយើងច្រឡំយើងច្រឡំយើងប្រើរូបមន្តស្វ័យគុណមកប្រើតែហ្មងអនុវត្តផ្ទាល់តែហ្មងគឺយើងខុសបាត់ហ្នឹងណាអានេះ2អានេះ4ប៉ុន្តែការពិតយើងចង់ផ្ទៀងការពិតកណារូបមន្តនេះជាពលិតចាំរោក៏បានហើយលើខ្ញុំពលិតខ្ញុំទៀងណាខ្ញុំចង់រោ derivative នេះខ្ញុំពលិត 2x មួយដងខ្ញុំពលិតអនុគមនឹងឲ្យខ្ញុំរោ derivative នេះ derivative ផលបូក1 1ណា1 1 derivative ឡើងបាន 8x នេះ derivative 8x derivative នេះ4 derivative 1គឺ0ខ្ញុំរោតាមនឹងក៏ឃើញណាខ្ញុំពលិតឲ្យរោក៏ឃើញអញ្ចឹងដើម្បីរោអនុគមនេះក៏តែចេញមកយើងដឹងអនុគមមិនមែនជាអនុគមតូលទេកាលណាមិនមែនអនុគមតូលប្រើរូបមន្តអនុគមតូលបានទេត្រូវប្រើរូបមន្តអនុគមបណ្ដាក់បើអត់ទេយើងបំបែកអានេះទៅជាអញ្ចឹងទៅបំបែកទៅជាអនុគមតូលរបស់គ្រាន់តែវាផលបូកយើងរោតាមធម្មតាទៅបើអត់ទេយើងត្រូវតែប្រើអនុគមបណ្ដាក់ប្រើរូបមន្តហ្នឹងអញ្ចឹងគេមានគេថាអញ្ចេះជាទូទៅគេថាម៉េចគេថាកាលណាអនុគមបណ្ដាក់ដែលហៅបណ្ដាក់សម្គាល់អញ្ចឹងទេតូលគឺតោះថា x គីបអានឹងអនុគមតូលហ៎បើ x គីបណាអត់ x គីបអនុគមតូលហ៎បើ x គីបជាអនុគមតូលអានេះអនុគមតូលហ៎អនុគមតូលហ៎ derivative វាគឺ3មកពីមុខមក derivative វាគឺអី derivative វាគឺ3 x 3ដល់1ការ៉េនេះជាអនុគមតូលអនុគមតូលអានេះអត់បានទេមិនមែនអនុគមតូលជាអនុគមបណ្ដាក់នេះមានអុយកាលណា
អ៊ីក្រិចនេះអនុគមនេះជាអនុគមបណ្ដាក់ពួកអ៊ុយអ៊ុយនេះគេកន្សោមអ៊ុយនេះមិនមែនជាអ៊ិចកន្សោមអញ្ចឹងចង់រោដេរីវេវាគេធ្វើអញ្ចេះដេរីវេវាទៅអ៊ុយព្រីមអិនណាអាយើងកាលណាភាគច្រើនកូនសិស្សយល់ច្រឡំកូនសិស្សយល់ច្រឡំអ៊ីក្រិចអ៊ុយអិនភាគច្រើនគាត់ច្រឡំហ្នឹងគាត់បាត់អស់អាអ៊ុយព្រីមគាត់បាត់អាអ៊ុយព្រីមហ្នឹងគាត់បាត់អាអ៊ុយព្រីមនេះឃើញទេអ៊ុយអ៊ុយនេះគាត់កាលណាបាត់អ៊ុយព្រីមវាខុសបណ្ដោយវាខុសឥឡូវប្រតិបត្តិឥឡូវយើងមើលអនុគមនេះជាអនុគមឯងអនុគមហ្នឹងមិនមែនជាអនុគមតូលជាអនុគមបដាពេលហ្នឹងវាជាអ៊ុយហើយពេលហ្នឹងយើងដឹកអ៊ុយហើយពេលហ្នឹងយើងតាងនេះអីពេលហ្នឹងគឺអានេះអ៊ុយហើយនេះអ៊ុយហើយអ៊ុយហើយអញ្ចឹងរៀងវាអ៊ីក្រិចស្មើអីអ៊ីក្រិចស្មើហ្នឹងអ៊ុយ5អ៊ុយស្វាយគុំ5អនុគមយើងអនុគមធៀបនឹង x តែអ៊ុយអញ្ចឹង derivative វាត្រូវចង់រក derivative វាត្រូវប្រើអនុគមបណ្ដាក់ហើយយើងប្រើបណ្ដាក់ក៏បានយើងប្រើអ៊ុយមកនឹងមកយើងរកអ៊ុយព្រីមមកហើយយើងសេមកអនុគមយើងអ៊ុយចេញមកមិនមែននេះទេវាត្រូវមានអាព្រីមទៀតវាត្រូវមិនវាត្រូវតាអ៊ុយព្រីម n អ៊ុយអញ្ចឹងប្រើរូបមុនហ្នឹងអញ្ចឹងអ៊ុយព្រីមមកយើងមកអ៊ុយព្រីមយើងនេះឃើញអ៊ុយព្រីមអ៊ុយព្រីមនេះអ៊ុយព្រីមណានេះអ៊ុយព្រីមនេះអ៊ុយព្រីមណាណាអ៊ុយព្រីមនេះអ៊ុយព្រីមអិនអិនគឺ5នេះ5អ៊ុយនេះអ៊ុយនេះអិន11 5 11 4ឃើញណាសិស្សភាគច្រើនសិស្សភាគច្រើនកាលណាមានអនុគមមកគាត់ចេញមកគាត់យក5ដាក់មុខនេះគាត់ថាអូអាកន្សោមនេះណាដែរនេះគាត់យក5ដក1គាត់ភ្លេចអស់នេះគាត់ភ្លេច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 នេះហើយគាត់ភ្លេចនេះគាត់ភ្លេចហ្នឹងហើយកូនសិស្សភាគច្រើនច្រឡំទៅជាទៅស្មាមកទៅសេស្មាហ្នឹង y y' prime នេះ y' prime y' prime នេះ y' prime នេះស្មានឹងអី5កតានេះភាគច្រើនបាត់បាត់បាត់ឲ្យ prime ហ្នឹង